សម្មាទិដ្ឋិក្មួយធ្លាប់ឮច្រើនហើយពាក្យថាសម្មាទិដ្ឋិសម្មាទិដ្ឋិគឺជាអ្វីសម្មាទិដ្ឋិគឺជាអារម្មណ៍យល់ត្រូវអញ្ចឹងក្មួយគិតពីពាក្យថាយល់តើយល់ជាស្អីយល់ជាការដឹងរបស់វិញ្ញាណដែលវិញ្ញាណជាយើងសម្មាទិដ្ឋិគឺជាការដឹងរបស់វិញ្ញាណនោះគឺជាការដឹងតាមទ្វាគឺវិញ្ញាណអាចដឹងទេដឹងសមតិគឺជាការដឹងច្រឡំទេដឹងខុសការពិតទេយើងមើលតាមទ្វាទៅយើងឃើញដើមឈើយើងឃើញអីហ្នឹងមិនខុសការពិតសភាពពិតកម្មឯណាខ្លាយជាដើមឈើអញ្ចឹងការដឹងតាមទ្វាយកជាការមិនបានទេតើតើការដឹងនៅនឹងខួរគឺការយល់ទេអញ្ចឹងសម្មាទិដ្ឋិមួយឃើញពាក្យទិដ្ឋិគឺជាការដឹងនៅនឹងទ្វាទិដ្ឋិអីនៅនឹងទ្វាហើយសម្មាទៀតមានន័យថាវិញ្ញាណវិលត្រមាក់ទៀតបើវិញ្ញាណវិលខមាក់គិតបោបានមច្ឆាទិដ្ឋិហើយកុំគិតអីគិតតរោស៊ីឲ្យបានគ្រួសារយើងមានបានទៅមច្ឆាទិដ្ឋិហ្នឹងព្រោះជាអារម្មណ៍មានអញយល់ទេអារម្មណ៍អញជាសត្វច្បាប់ធម្មជាតិណាត្រូវគោរពលក្ខណ្ឌ3យ៉ាងលោកីយ៍នេះត្រូវគោរពលក្ខណ្ឌ3យ៉ាងអនិច្ចំទុក្ខំអនត្តាអត់មានអត្តាទេណាដូច្នេះគ្រប់យ៉ាងត្រូវគិតឲ្យបានសម្មាទិដ្ឋិតែមច្ឆាទិដ្ឋិឲ្យគឺនរុឲ្យដាច់ខាតទៅនរុឲ្យព្រោះវាខុសកម្មវិធីហ្គេមរបស់គេបើហែងជាសត្វណាមិនមែនជាតួអង្គហ្គេមណាហែងលេងអីលេងទៅហែងរស់អីខុសទៅហែងរងឯងអញ្ចឹងនឹកឃើញខ្លួនឯងជាសត្វដល់ពេលអញ្ចឹងរស់ខុសអីខុសទៅអត់ទេខ្លួនឯងជាតួអង្គរបស់ហ្គេមលោកីហ្គេមដោះកងទុកហ្គេមគិតហេតុផលដឹងឲ្យរកអារម្មណ៍ដឹងត្រូវសម្មាទិដ្ឋិតើរស់អត់សម្មាទិដ្ឋិមានន័យថាវិញ្ញាណនឹងមិនមែនវិញ្ញាណទេគឺអត្តាហើយធម្មជាតិនេះគឺគោរពលក្ខណ្ឌ3យ៉ាងហ្នឹងគឺអនិច្ចំទុក្ខំអនត្តាពួកធ្វើបុណ្យឡើងឋានសួគ៌នេះគឺអត្តាហើយពួកសាសនាផ្សេងៗហ្នឹងគឺអត្តាហើយអើតើសាសនាគឺអត្តាហើយក្នុងអារម្មណ៍វាគឺអត្តាហើយយល់ទេហើយតើអត្តាហើយអត់មានសម្មាទិដ្ឋិបានទេយល់ទេសម្មាទិដ្ឋិតើតើវិញ្ញាណនឹងវាគិតនឹងទ្វាខួរវិញ្ញាណវិលត្រូវមាក់គិតនឹងទ្វាខួរវិលត្រូវមាក់មិនវិលខុសមាក់ទេយល់ទេអញ្ចឹងបានរស់នៅក្នុងលោកីយ៍ហ្នឹងមនុស្សត្រូវដឹងខុសដឹងត្រូវដើម្បីដឹងខុសដឹងត្រូវបានតើវិញ្ញាណវាទៅគិតហេតុផលនឹងទ្វាខួររកអារម្មណ៍ដឹងត្រូវអានោះគឺការដឹងរបស់វិញ្ញាណដែលជាហើយនោះយល់ទេហើយរងថ្ងៃហ្នឹងគ្មានគិតអីទេគិតថាធ្វើម៉េចឲ្យគ្រួសារយើងបានមានបានទៅយល់ទេអាហ្នឹងអារម្មណ៍អត្តាហើយលោកីយ៍ហ្នឹងវាអត់មានទេលោកីយ៍ហ្នឹងជាការដឹងថ្នាក់ពណ៌ត្រូវរបស់វិញ្ញាណប្រើទ្វារទាំង5ទេការពណ៌ត្រូវខុសពីការពិតទេវាអត់មានទេប៉ុន្តែវាពណ៌ត្រូវខុសពីការពិត
ហើយក៏មិនគិតបន្តិចទៅផែនដីគេថាវិលកណ្ដាលលំហអូផែនដីជាធាតហ្នឹងដីតមបគីធ្ងន់ចិត្តងាប់ហើយចុះតមមតផែនដីទាំងមូលទៀតទៅវាមិនធ្លាក់ទៅក្រោមទេអីនេះសបញ្ជាក់ឲ្យឃើញថាវិញ្ញាណដឹងតាមទ្វាកាយទម្ងន់គឺវិញ្ញាណដឹងតាមទ្វាកាយគឺវិញ្ញាណដឹងតាមទ្វាកាយខុសការពិតទេហើយហ្គេមនេះជាហ្គេមដឹងត្រូវជាហ្គេមគិតរកការពិតរកការដឹងត្រូវដែលហៅថាដឹងគឺយល់ឃើញទេសមាទិដ្ឋិយល់ទិដ្ឋិយល់យល់ត្រូវយល់ត្រូវនឹងគឺការដឹងរបស់វិញ្ញាណត្រូវហើយអញ្ចឹងគ្រប់រឿងទាំងអស់ក្នុងលោកីយ៍នេះគ្រប់រឿងទាំងអស់រឿងតូចរឿងធំទាំងអស់សត្វតែគិតឲ្យបានសមាទិដ្ឋិទាំងអស់គិតចិត្តគេក៏គិតឲ្យបានសមាទិដ្ឋិគិតឲ្យយល់កុំចិត្តថាចិត្តគេអញ្ចេះចិត្តគេអញ្ចឹងអញ្ចឹងយល់ទេត្រូវគិតឲ្យយល់នឹងក្នុងចំណោម LDP នឹងវាមានអ្នកយល់នឹងច្រើនវាមានអ្នកសមាទិដ្ឋិនឹងច្រើនបើយកហែងទៅបោះចោលក្នុងប្រទេសខ្មែរវិញយកប្រជាពលរដ្ឋខ្មែរយកមកស្ដាប់ជោគមកអេសកាមកមិនទាន់មានសមាទិដ្ឋិមួយផង6 10លានអ្នកឯងគិតមើលបានប៉ុណ្ណឹង4 5ម៉ឺនអ្នកហ្នឹងឯងគិតមើលប្រហែលអ្នកតិចទេអញ្ចឹងហើយបានប្រពុតថាផ្លូវទៅសួរទូទូផ្លូវទៅនរកសឹករលអលងស្រលបើគ្រាន់តែធ្វើបន់ឡើងឋានសួរបានសួរចងប់ហ្នឹងយល់ទេមានអីពិបាករលលុយឲ្យតបានមកធ្វើកឋិនទៅបានណាយល់ទេប៉ុន្តែហ្គេមនេះគឺហ្គេមគិតតែផលរកការដឹងត្រូវសមាទិដ្ឋិយល់ទេត្រូវមានសមាទិដ្ឋិដើម្បីបានសមាទិដ្ឋិឲ្យបានត្រូវបានវិញ្ញាណគិតហេតុផលវិលត្រូវមគ្គគិតហេតុផលនឹងទ្វាគោះរកការដឹងត្រឹមត្រូវអនុងហើយគេហៅសមាទិដ្ឋិហើយមនុស្សនៅក្រៅចិត្តគ្នាតើហើយនៅក្រៅចិត្តអញអញនៅក្រៅចិត្តហើយរបៀបនៃការប្រស្រ័យតាក់ទងគ្នាគឺរបៀបនៃការគិតយល់នឹងហើយគិតយល់នឹងហើយបណ្ដឹងចិត្តគ្នាយល់ហើយហើយហងៃស្មានថាគេចេះថាគេចង់ស្មានហើយទូអាណាស្មានទូអនុងហើយសើកម្មហ្គេមគិតហេតុផលស្អីអ្នកគិតក្បាលយល់ទេបើក្បាលនោះគិតខុសក្បាលអញហ្នឹងមានទោសក្បាលណាគិតខុសនោះហើយមានទោសកាសូណា2បង2ឃើញ100 3បង3ឃើញ1000កាសូនោះហើយគេបោះចោលធំធំហ្មងមិនមែនកាសូល្អទេយល់អត់ក្បាលអាណាអន់មិនចេះគិតហេតុផលហ្នឹងអាហ្នឹងហើយទៅនរោះគ្មានអាណាទៅនរោះជួហែងទេយល់អត់ហ្គេមនេះជាហ្គេមគិតហេតុផលណារកការដឹងត្រឹមត្រូវណាដំបងដៃគេបំផុតដំបងដៃគេបំផុតត្រូវគិតឲ្យដឹងថាខ្លួនឯងជានរណាតើគិតមិនបានសមាទិដ្ឋិអំពីខ្លួនឯងទេគឺអត់មានសមាទិដ្ឋិគ្រប់រឿងផ្សេងផ្សេងទៀតអត់បានហ្គេមនឹងហេតុផលគឺអញ្ចឹងបើហែងមិនស្គាល់ខ្លួនឯងផងបើមនុស្សមួយឆ្កួតគាត់ថាខ្លួនឯងមិនស្គាល់ផងតើវាអាចទៅគិតបានសមាទិដ្ឋិរឿងអីផ្សេងបានណាមិនបានទេយល់ទេគ្មានណាជួយណាទេណាអត្តហេអត្តណោនិថោ
ហ្គេមនេះគឺថាតួអង្គនីមួយនីមួយត្រូវគិតហេតុផលរកអារម្មណ៍ដឹងត្រូវជួយខ្លួនឯងគ្មានអណាជួយអណាបានទេណាអត្តហេអត្តណោនេថាហ្គេមនេះជាហ្គេមសមាតថៈតថៈអាយគាត់តែឃើញតថៈភ្លាមជាការដឹងរបស់វិញ្ញាណប្រើទ្វារខួរឲ្យបានតថៈហើយសមាទៀតមិនមឆាតថៈឯងយល់ទេបើអារម្មណ៍អញឡើងទៅគិតបានមកមឆាតថៈមឆាតថៈគិតអត់យល់ចិត្តគេទេយកចិត្តវាទៅស្ទងតើដោយថាគេធ្វើនយោបាយអញ្ចឹងបើអញវិញធ្វើនយោបាយអញ្ចឹងអញចង់បានមុខមាត់ចង់បានប្រយោជន៍អញអើអញ្ចឹងថាគេត្មងយកចិត្តអញទៅស្ទងតើមិនស្ទងដោយគិតយល់តាមសភាពចិត្តគេនោះយល់ទេសមាតថៈគឺអារម្មណ៍ដឹងត្រូវអារម្មណ៍គិតដឹងត្រូវហើយយើងគឺជាវិញ្ញាណនោះហើយដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍នោះហើយអារម្មណ៍ដឹងត្រូវនោះអារម្មណ៍ដឹងនឹងទ្វាអារម្មណ៍ដឹងក្លិនអារម្មណ៍ដឹងសលេងឮសលេងគេនិយាយអារម្មណ៍ឃើញភ្នែកអារម្មណ៍ដឹងនឹងពពុតប្រាប់ថាអានឹងគឺដឹងសមតិមានន័យថាសមតិសមតិនឹងប្រែមកថាសន្មត់សមតិសច្ចៈសច្ចៈប្រែមកថាការពិតរបស់វាហើយមើលឃើញឡានហើយមិនឃើញអានឹងការពិតរបស់វាដែរហាត់ទៅធំខ្លួនអាចទៅមិនការពិតរបស់វាដែរអាចមែនយល់ទេស្ដាប់ឮតាជាងឮស្អីមិនការពិតរបស់វាការពិតមិនសច្ចៈយល់ទេប៉ុន្តែសច្ចៈនឹងខុសពីការពិតដែរការពិតជាកម្មតាយល់ទេអញ្ចឹងវាដឹងនឹងដឹងថ្នាក់ពណ៌ត្រូវទេមិនដឹងថ្នាក់ការពិតទេប៉ុន្តែមិនមែនការពិតមិនកើតបើវាពណ៌ត្រូវអញ្ចឹងគេហៅសមតិសច្ចៈសច្ចៈប៉ុន្តែសមតិទេយល់ទេមនុស្សដែលប្រើទ្វារទាំង5ដើម្បីដឹងហើយសន្មតថាគេខុសឬត្រូវតែម្ដងគឺពួកដឹងសមតិគឺវិញ្ញាណរូបប្រែតវិញ្ញាណដេឆានងាប់តែផ្លែទៅតែបែកសបកទៅគឺដឹងនឹងរូបប្រែតហើយមិនបាច់ធ្វើបន់ឡើងឋានសួគ៌ទេទៅនឹងរូបដែលប្រែតនឹងហើយពួកវាដឹងសមតិយល់ទេបើពិតជាវិញ្ញាណគឺវាវិលទៅមាក់ហើយគឺដឹងដោយគិតហេតុផលយល់ហើយថាសមាទិដ្ឋិហើយហ្គេមនេះជាហ្គេមសមាទិដ្ឋិជាហ្គេមដែលអារម្មណ៍ដឹងត្រូវដែលហៅថាអារម្មណ៍ដឹងគឺអារម្មណ៍គិតហេតុផលយល់យល់ទេរឿងអីទាំងអស់ត្រូវមានអារម្មណ៍មុនយល់ទេមានអារម្មណ៍មុនបានសកម្មភាពតាមក្រោយហើយមានអារម្មណ៍មុនបានមានសកម្មភាពតាមក្រោយយល់ទេពួកអារម្មណ៍នឹងជាប្រភពនៃការរុញច្រានសកម្មភាពតាមកាយនិងវាចាយល់ទេហើយឆ្លាញ់ម៉ែមុនចាំលៀងជើងឲ្យម៉ែអារម្មណ៍យល់ទេអានេះលេងទៅលៀងជើងឲ្យម៉ែអត់ឆ្លាញ់ម៉ែផងលៀងជើងឲ្យម៉ែអញ្ចឹងបង្ហាញថាយើងឆ្លាញ់ម៉ែឃើញទេបញ្ជាបញ្ជាចាំឆ្លាញ់ចាំលៀងជើងឲ្យម៉ែយល់ទេហើយមើលថែម៉ែហើយមើលដោយឆ្លាញ់មុនអារម្មណ៍ហ្នឹងអារម្មណ៍ឆ្លាញ់មុនយល់ទេកម្មផលកម្មគឺជាហេតុកម្មបង្កើតចិត្ត
បើកាត់វិញ្ញាណនោះកម្មមុនបានផលក្រោយអាផលនោះសកម្មភាពតាមកាយនឹងវិចារនោះយល់ទេអានោះជាផលផលគឺលោកីកម្មជាហេតុកម្មគឺចិត្តអញ្ចឹងកម្មមុនហើយមានអារម្មណ៍មុនចាំធ្វើយល់ទេដោយអញប្រាប់ថាកូនណាហែងត្រូវតឹងរឹងទី1ហែងត្រូវស្រឡាញ់វាឲ្យវាដឹងដែលហៅថាវាដឹងគឺវាគិតយល់ឲ្យវាដឹងសកម្មភាពរបស់ហែងថាសកម្មភាពហ្នឹងជាសកម្មភាពដែលចេញមកពីចិត្តស្រឡាញ់យល់ទេទី2បើហែងស្រឡាញ់ណាគ្រាន់តែស្រឡាញ់គឺថាអត់មានព្រំដែនទេបើព្រំដែនវា1ម៉ែត្រណាហើយស្រឡាញ់កូនណាណោ20ម៉ែត្រមកលានម៉ែត្រលំអៀងយល់ទេវាលំអៀងអញ្ចឹងទប់វាអាស្រឡាញ់កូនលំអៀងណាវាត្រូវទប់ជាមួយនឹងអាតឹងរឹងហើយអាតឹងរឹងបានមកពីណាបានមកពីការគិតយល់ឃើញកូនឯងខូចទេហើយឃើញកូនឯងខូចទេណោវាលូតលើគេអញ្ចឹងអញប្រាប់ហែងថាវាយកូនឬដាក់ទណ្ឌកម្មកូនហ្នឹងមិនមែនមកពីហាយគិតមិនយល់ទេហើយហាយដាក់ទណ្ឌកម្មដើម្បីកុំឲ្យគេថាហាយមិនចេះមើលកូនអត់ទៅហាយគិតយល់សិនយល់អត់ហាយត្រូវគិតយល់សិនគ្រប់សកម្មភាពរបស់ហាយត្រូវចេញពីការគិតយល់យល់ទេហាយចង់វាយកូនហាយចង់វាយកូនហាយគិតមិនយល់មិនដឹងហាយវាយកូនមិនខ្ញុំវាយកុំឲ្យគេថាខ្ញុំកាន់ជើងកូនឈួតទៀតអត់ស្គាល់ហេតុផលយល់ទេចិត្តហេតុផលសកម្មភាពតាមកាយកម្មជាហេតុលោកីយជាផលកម្មផលកម្មគឺកលាបវិលមកចេញកម្មកម្មជាហេតុដែលបង្កើតលោកីអាលោកីទ្វារទាំង5ហ្នឹងហេតុដឹងលោកីហេតុមកពីខាងក្នុងគឺវិញ្ញាណវិញ្ញាណជាកម្មអញ្ចឹងហេតុនោះមកពីហេតុគិតយល់សិនចាំវាយវាយល់ទេហើយអត់គិតយល់អត់វាយទេហ៊ីពូថាវាយហ៎ទៅវាយកូននោះវាយទាំងហើយមិនគិតយល់ផងហ្នឹងហើយឈួតយល់ទេរាល់សកម្មភាពត្រូវចេញពីការគិតយល់មុនសកម្មភាពវាចេញពីការគិតយល់មុនយល់ទេកម្មជាហេតុចិត្តនោះអាគិតយល់នោះជាហេតុហើយបានចេញសកម្មភាពតាមកាយក្រោយយល់ទេផលកម្មបង្កើតលោកីកម្មជាហេតុកម្មអ្នកបង្កើតលោកីជាផលយល់ទេអញ្ចឹងរាល់សកម្មភាពទាំងអស់ត្រូវចេញពីហេតុមុនហេតុគឺចិត្តយល់ទេហើយថែមើលប្រពន្ធហើយអីអីបើហើយមិនស្រឡាញ់ប្រពន្ធផងហើយមិនហើយមិនគិតដល់សុខទុក្ខប្រពន្ធហើយមិនបាច់មើលអញទេយល់ទេគុំមើលសកម្មភាពតាមកាយហើយអាខាងក្នុងអីណាផ្សេងនោះយល់ទេជួយថែអញព្រោះចង់បានប្រយោជន៍ពីអញអានឹងគេមកហៅមើលថែទេអានឹងហើយបោកបានបោកបានតែមីលប់ទេបោកបានតែអាលប់ទេចំពោះអញឯងបោកមិនបានទេបើមិនស្រឡាញ់ទេបើមិនមានចិត្តគិតយល់ទេហើយមិនបាច់ធ្វើទេយល់ទេពូជាព្រំនសាលោកមកតម្រង់មនុស្សឲ្យគិតដឹងខុសត្រូវឡើងវិញគឺចិត្តជាហេតុសកម្មភាពជាផលគុំអាឡែងធ្វើសកម្មភាពហើយចិត្តនឹងផ្សេងដោយគូសភាពតា
យើងអាសាសោយទៅយើងសុបាយចិត្តហើយអើមិនត្រូវទេសុបាយចិត្តមិនបានសោយក្រោយយល់អត់ឥឡូវគឺអញ្ចឹងគ្រប់គ្នាតែអញ្ចឹងយើងត្រូវចេះស្រឡាញ់ប្រពន្ធយើងត្រូវចេះនាំប្រពន្ធដល់លេងបើហែងមិនបើហែងមិនគិតយល់ថាប្រពន្ធត្រូវដល់លេងហែងបាច់នាំមិនដល់លេងឯងអញទៅឯងយល់ទេពីខាងក្នុងមុនយល់ទេបើហែងមានចិត្តចាំធ្វើបើហែងគ្មានចិត្តទេកុំធ្វើវាមិនបានទេអត់មានបានផលអីទាំងអស់ណាទៅថាវីខ្ញុំថែរសាម្ដាយណាហើយថែរសាព្រោះអីព្រោះឯងគិតយល់បើឯងគិតយល់អូខេបើឯងថែម្ដាយព្រោះខ្ញុំជាកូនហើយអញ្ចឹងយកម៉ែទៅដាក់នោះផ្ទះនោះកាលាខែនោះកូនដែរដាក់ផ្ទះខ្ញុំកាលាខែមិនបាច់ដាក់អញឯងដេញខែងាប់ហ្មងទៅមើលព្រោះមើលព្រោះជាកតាបកិច្ចហើយកូនឯងយើងមិនមើលមិនកើតទេមើលជាកតាបកិច្ចហើយយល់ទេយើងជាកូនត្រូវតែមើលម៉ែអញ្ចឹងឯងយើងជាកូនយើងមានមនោសញ្ចេតនាជាមួយម៉ែយើងចាំមើលយល់ទេចែកម៉ែមួយខែ100,000អាកូននោះ100,000ហើយមានឲ្យលុយម៉ែនៅអានេះមានឲ្យលុយម៉ែនៅប្រមូលលុយឲ្យម៉ែចឹងអញយកទេយល់ទេអញដេកងាប់ហ្មងទៅអញគ្មានចង់បានលុយហើយទេអញគិតយល់ទៅឃើញហើយគ្មានជួយអញផងហើយគឺចិត្តបើចិត្តហើយជួយផងហើយមើលចាំតែអញងាប់ហ្នឹងយល់ទេចាំថ្ងៃអញងាប់ហ្នឹងសឹងតែបន់ឲ្យយើងងាប់ទៀតនោះកុំឲ្យបាក់មើលយល់ទេដល់ពេលយើងគិតអញ្ចឹងទៅដល់ពេលយើងគិតឃើញអញ្ចឹងទៅមានអារម្មណ៍មានណាកក់ក្ដៅមានកក់ក្ដៅអត់របត់យកអីមនុស្សគឺចិត្តយល់ទេហើយអាមនុស្សឥឡូវគឺថាធ្វើសកម្មភាពតាមតកាយហើយវាចានដែរបញ្ជាក់ថាចិត្តស្រឡាញ់អញខ្ញុំធ្វើអញ្ចឹងខ្ញុំធ្វើអញ្ចឹងដើម្បីលើកទឹកចិត្តគាត់ងាប់ហើយបើហែងគ្មានផងអារម្មណ៍ទេហែងកុំធ្វើយល់ទេអារម្មណ៍មានសិនបានឯងធ្វើអញ្ចឹងអត់មានប្រើពាក្យថាខ្ញុំទៅលើកទឹកចិត្តគាត់ទេខ្ញុំទៅលើកទឹកចិត្តរំមិញណាលើកទឹកចិត្តជាសកម្មភាពដូចហែងទៅជួយអញ្ចឹងជួយជាសកម្មភាពហែងឃើញគាត់នោះរវល់ការរវល់បន់ណាហែងមានអារម្មណ៍ចង់ជួយគាត់ណាដល់ពេលហែងទៅធ្វើសកម្មភាពអានោះជួយដល់ពេលវាអត់មានសកម្មភាពអីតើវាខ្ញុំសុំចូលរួមខ្ញុំសុំចូលរួមខ្ញុំសុំជួយអានឹងខ្ញុំសុំចូលរួមអញ្ចឹងរួមនឹងដូចជាខ្ញុំសុំជួយហើយបើហែងសុំជួយហែងក៏មិនមកមិនយាយហែងថាខ្ញុំសុំចូលរួមខ្ញុំសុំចូលរួមលេចទុកមលេចទុកហែងអង្ងប់អីនៅតែហ្នឹងយល់ទេតើតាមានអារម្មណ៍សិនយល់ទេហើយអារម្មណ៍គឺត្រូវតែជាអារម្មណ៍គិតយល់មិនមែនអារម្មណ៍តណ្ហាទេតណ្ហាគឺអារម្មណ៍ចង់យល់ទេភាសាវេទនាតណ្ហាតណ្ហាឲ្យបានគិតមិនបាច់គិតរឿងគេទេគិតតែរឿងគ្រួសារយើងទៅអារម្មណ៍ចង់មិនអារម្មណ៍គិតយល់ទេអារម្មណ៍គិតយល់ពីដំបងដៃបំផុតមកគិតយល់ថាម៉េចគិតយល់ថាខ្លួនគឺសម្បកមួយនិងវិញ្ញាណមួយទុកមកលេងហ្គេមដោះកងទុកបដិច្ចសមុបាទេយល់ទេហ្គេមគិតហេតុផលដោះកងទុកហើយត្រូវគិតហេតុផលជានិច្ចកាលដឹងដល់គិតហេតុផលជានិច្ចកាលដូចគេសួរអញថាបងឯងថាអាជ្រឹមអាជ្រឹមគេជេរអញ្ចឹងវាធ្វើស្លេស្លើស្លេស្លើចុះបើគេជេរបងឯងវិញបងឯងធ្វើម៉េចទៅយើងត្រូវចេះគិតហេតុផល
បើគេជេរបងឯងវិញយើងសួរភ្លាមមនុស្សល្អដូចអញចឹងគេជេរយល់ទេវាអត់ត្រូវហេតុផលយល់ទេអាចិរមគេជេរវាព្រោះវាខូចអញ្ចឹងបើគេជេរអញព្រោះអញខូចដែរយល់ទេបើអញល្អអញ្ចឹងគេជេរអញមិនត្រូវគិតហេតុផលយល់ទេបើគេជេរខំភាសាអញខំភាសាធ្វើម៉េចវិញហាអញល្អអញ្ចឹងមិនជេរយើងសួរចឹងមានតែអញខូចដល់ជ្រឹមយល់ទេបានគេជេរអើបើអញខូចដល់ជ្រឹមគេជេរថាលេលើជ្រឹមអញ្ចឹងទៅយល់ទេហែងទៅដល់ឆ្លោយទាំងមូលទៅទៅមិនទាន់គិតហេតុផលចាញ់វាឡើយយល់ទេបើគេជេរខ្ញុំធ្វើចេះធ្វើចុះអីបើគេជេរទាល់តែអញខូចបើតែអញខូចដល់ជ្រឹមគេបានគេជេរដល់ជ្រឹមបើគេជេរដល់ជ្រឹមបើអញខូចដល់ជ្រឹមអញទៅធ្វើដល់ជ្រឹមអញ្ចឹងមិនត្រូវយល់ទេគិតហេតុផលស្អីក៏ដោយគិតហេតុផលយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលហ្គេមសមាទិដ្ឋិយល់ទេរោគអារម្មណ៍ដឹងត្រូវរស់នៅក្នុងលោកីយ៍តែមិនចេះគិតហេតុផលអត់ដឹងខុសអត់ដឹងត្រូវទេអត់ដឹងខុសអត់ដឹងត្រូវអត់ដឹងអីអត់ដឹងការពិតគិតខុសគិតត្រូវនោះគិតរោគការពិតសមាទិដ្ឋិគឺអារម្មណ៍យល់ត្រូវយល់ការពិតយល់ថារឿងនោះវាល្មិចយល់ទេវគ្គចុងបញ្ចប់វគ្គហ្នឹងគឺវគ្គតាំងពីកំណើតខ្ញុំមករហូតដល់ឥឡូវហ្នឹងវគ្គហ្នឹងវគ្គលោកីយ៍វគ្គហ្នឹងជាវគ្គអ្នកមានបុណ្យចុះពីព្រមលោកមកជួយសัตว์នៃនគរកណ្ដាលពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដោយការពន្យល់ធម៌ហ្គេមលោកីយ៍វគ្គហ្នឹងគឺជាវគ្គអ្នកមានបុណ្យចុះពីព្រមលោកយល់ទេមកនគរកណ្ដាលជួយសัตว์នគរកណ្ដាលដោយពន្យល់ធម៌ឲ្យបានសមាទិដ្ឋិឲ្យរស់នៅដឹងខុសដឹងត្រូវព្រោះសัตว์ក្នុងសម័យនឹងលែងដឹងខុសដឹងត្រូវអស់ហើយរកតែប្រយោជន៍យល់ទេខ្ញុំប្រាប់នឹងគឺប្រាប់ប្រយោជន៍ហើយរកប្រយោជន៍ឲ្យត្រូវហើយរកតាមខ្ញុំត្រូវហើយព្រោះយើងគឺជាវិញ្ញាណប្រយោជន៍ឲ្យវិញ្ញាណគឺគិតហេតុផលយល់ធម៌អានឹងប្រយោជន៍ត្រូវហើយតែអ្នកឯងរកប្រយោជន៍សប្ដងរកប្រយោជន៍ឲ្យតែសបកខោហ៎អត់ដឹងខោនឹងត្រូវហ៎ game លោកីវគ្គនឹងវគ្គនឹងវគ្គនឹងវគ្គអីថាវគ្គអ្នកមានបុណ្យឈានជើងពីព្រមលោកមកចុះដាក់ជើងលើផែនដីចាប់ជាតិមករហូតដល់ឥឡូវនឹងជាវគ្គអ្នកមានបុណ្យចុះពីព្រមលោកមកជួយសัตว์នៅនគរកណ្ដាលក្នុងឱកាសទឹកលិចលោកយល់ទេជួយធ្វើម៉េចជួយបញ្យល់ធោះឲ្យបានសមាទិដ្ឋិឲ្យទឹកលិចលោកមករស់ប៉ុន្តែរឿងធំរបស់វាមិនមែនទឹកលិចលោកទេណារឿងវល់វល់ក្នុងវាលវដ្តសង្សារមិនងាប់ឲ្យកើតមកវិញទេមិនងាប់ឲ្យសូន្យទេយល់ទេរឿងធំជាងគេគឺរឿងវល់វល់ក្នុងវាលវដ្តសង្សារហើយសត្វមានឱកាសបានយល់មេរៀនប្រពុតនឹងបានអត់វល់វល់បានគឺតែជួបព្រះសម្មាសម្ពុទ្ធទេយល់ទេឥឡូវព្រះសម្មាសម្ពុទ្ធបរិនិព្វានបាត់ហើយអញ្ចឹងនៅសល់អ្នកមានបុណ្យមួយទៀតពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងគឺថាអ្នកមានបុណ្យហ្នឹងនៅកោកណ្ដាលហ្នឹងមានអ្នកមានបុណ្យចុះមកពីព្រំលោកមកបំភ្លឺមេរៀនប្រពុទ្ធឡើងវិញឃើញអញខុសគេឃើញអញបញ្យល់ទេឃើញអញខុសគេបានដឹងហើយឯងតែមិនដឹងទៀតតែមិនដឹងថាអ្នកមានបុណ្យទៀតឯងងាប់យល់ទេព្រោះឯងជាវិញ្ញាណ
វិញ្ញាណអត់មានភ្នែកទេណាវិញ្ញាណជាខ្សែកម្លាំងហើយប្រើជាដឹងណាអត់មានភ្នែកទេណាអញ្ចឹងដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណប្រើព័ត៌មានដែលវិញ្ញាណយកតាមភ្នែកតាមតាជាតិនឹងយកទៅវិភាគហេតុផលហើយយល់យល់ជាការដឹងរបស់វិញ្ញាណវិញ្ញាណជាហើយយល់ទេក្នុងឱកាសចុងក្រោយបំផុតអវៈទឹកលេខលោកហ្នឹងគឺថាអវៈវៈទឹកលេខលោកវៈនេះមានបនចុះពីព្រំលោកមកនគរកដាហ្នឹងគឺតាំងពីអញដាក់ជើងចុះចាប់កំណើតលើអូតូម៉ៃអញយល់ទេដល់ពេលឥឡូវជាការប្រឡងបញ្ចប់ប្រឡងអីប្រឡងគិតហេតុផលពូហ្គេមនេះហ្គេមគិតហេតុផលដឹងដល់គិតហេតុផលនេះឥឡូវនេះជាវគ្គប្រឡងបញ្ចប់យល់ទេអាណាចេះគិតហេតុផលដឹងដល់ចេះគិតហេតុផលរួចទាំងអស់យល់ទេអ្នកមានបុណ្យមករែងយកតែសត្វមានសិលសត្វមានសិលគឺវិញ្ញាណវិលត្រូវមាក់ដឹងដល់គិតហេតុផលយល់ដឹងបរមត្ថសច្ចៈមិនមែនដឹងសមតិសច្ចៈទេយល់អត់វគ្គចុងក្រោយនឹងគឺជាវគ្គប្រឡងប្រឡងអីប្រឡងគិតហេតុផលរកការដឹងការពិតយល់ទេអោប្រឡងចុងក្រោយគឺថាអញបរិញ្ញាហែងតាំងពី2006មកដល់ឥឡូវដល់ពេលចុងក្រោយមិនប្រឡងយល់ទេប្រឡងគិតហេតុផលអោខំវាសាថាទឹកលេងលោកហើយអត់លេងខំវាសាថាខ្លួនឯងជាព្រមនៅសាលោកថាបានឈានថ្ងៃណាថ្ងៃណោះថ្ងៃណោះហើយអត់ឃើញបានឈានតើអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចប្រឡងតោះប្រឡងប្រឡងគិតហេតុផលហើយនឹងដឹងសមតិដឹងសមតិគឺដឹងតាមទ្វាយល់ទេអ្នកណាដឹងតែគិតហេតុផលគិតថាអញប្រាប់ហើយថាមិនបាច់គិតច្រើនទេកូនគិតតាមតែអញទៅអញសុំតែហែងរកអារម្មណ៍យល់គិតហេតុផល2បង2 4កូនអញគិតមើលត្រូវអត់កូនអញគិតមើលសិនជាងគិតមើលត្រូវអត់រកតែអារម្មណ៍យល់បានហើយហេតុផលអញឲ្យទាំងអស់យល់ទេអញថាអញព្រមរក្សាលោកអញប្រាប់ទៀតអញថាកូនកុំព្រោះតែអញថាអញជាព្រំរសាលោកនឹងហើយកូនឯងជឿណាអត់អញ្ចឹងទេអញជាព្រំរសាលោកបើអញមិនប្រាប់ឯងថាអញជាព្រំរសាលោកឯងមិនដឹងពពុទ្ធពពុទ្ធបើមិនប្រាប់ថានឹងគឺជាព្រះពុទ្ធតើអ្នកទាំងអស់គ្នាដឹងហ៎អត់ដឹងបានទេប៉ុន្តែព្រះពុទ្ធប្រាប់ថាកុំព្រោះតែតថាគតថាខ្លួនឯងជាព្រះពុទ្ធណាហើយកូនឯងទាំងអស់គ្នាជឿតើមកកូនឯងស្ដាប់ធម៌ដែលតថាគតសំដែងហ្នឹងហើយគិតឲ្យយល់មើលបំអស់ចាខ្លាំងណាស់គ្មានពីណាអាចសំដែងបានទេមានតែព្រះពុទ្ធហើយប៉ុន្តែបើមើលព្រះពុទ្ធមិនប្រាប់ថាខ្លួនឯងជាព្រះពុទ្ធយើងមិនដឹងយល់ទេដូចគ្នាជាមួយពូប្រាប់ថាពូជាព្រមអ្នកសាលោកជាអ្នកមានបុណ្យចុះមកនគរកដាលប៉ុន្តែមិនមែនព្រោះតែពាក្យនឹងណាហើយក្មួយឯងជឿថាពូជាព្រំរក្សាលោកតែម្ដងណាក្មួយគឺក្មួយឯងស្ដាប់ធម៌ដែលព្រះពុទ្ធដែលពូបញ្យលឡើងវិញមកបំភ្លឺមេរៀនព្រះពុទ្ធឡើងវិញតើត្រូវឬអត់ក្មួយពេលក្មួយឯងស្ដាប់ធម៌នឹងយល់ទៅបានក្មួយឯងដឹងថាគ្មានលោកសង្ឃណាមួយគ្មានមនុស្សណាមួយគ្រប់ថាលោកសង្ឃមនុស្សណាមួយក្នុងនគរក្នុងផែនដីនេះសម័យនេះអាចបកស្រាយមេរៀនព្រះពុទ្ធនឹងបានទេពេលនោះក្មួយឯងនឹងដឹងថាពូជាអ្នកណាហើយ
ជាព្រំរះសាលោកហើយអារឿងព្រំរះសាលោកហ្នឹងក្មួយឯងចង់ឃើញជារូបណាក្មួយឯងគង់តែឃើញទេក្មួយពេលពូបានឈានណាគឺក្មួយឯងឃើញហើយប៉ុន្តែពេលនោះគឺហួសអស់ហើយណាក្មួយគឺថាក្មួយឯងស្ដាប់ធម៌ឲ្យយល់ណាតែក្មួយឯងស្ដាប់ធម៌មិនយល់ក្មួយឯងត្រូវងាប់ហើយណាយល់ទេបើក្មួយឯងស្ដាប់ធម៌យល់ក្មួយឯងគង់តែបានឃើញពូទេយល់ទេពូប្រាប់ថាបើពូជាព្រំរក្សាលោកមែនតែនណាឲ្យពូនិយាយថាម៉េចហាពូមិនថាពូជាព្រំរក្សាលោកយល់ទេប្រពុតបើប្រពុតជាប្រពុតមែនតែនណាឲ្យប្រពុតថាម៉េចមិនថាប្រពុតជាប្រពុតហើយប៉ុន្តែប្រពុតមិនមែនថាខ្លួនឯងជាប្រពុតហើយឲ្យគេជឿថានឹងជាប្រពុតតែម្ដងទេយល់ទេពូក៏ដូចគ្នាមិនមែនព្រោះតែពូជាព្រំអ្នកសាលោកហើយពូឲ្យទាំងអស់គ្នាជឿពូដោយសារពូជាព្រំអ្នកសាលោកពូថាខ្លួនឯងទេឲ្យក្មួយស្លាប់ធរយល់ទៅយល់ទេក្មួយគិតមើលចោះគិតហេតុផលបើគ្រាន់តែដើម្បីឲ្យក្មួយបានស្គាល់ថាពូជាព្រំអ្នកសាលោកឬអត់ពូឲ្យក្មួយឯងស្លាប់ធរទៅបើក្មួយឯងស្លាប់ធរយល់ក្មួយឯងនឹងដឹងថាពូជាព្រំអ្នកសាលោកមែនឬអត់ហើយយល់ទេពូប្រាប់ក្មួយឯងអញ្ចឹងចុះពូខ្លួនឯងមកមិនស្ដាប់ធម៌ខ្លួនឯងយល់ទេគិតធម៌ទៅយល់ទេដល់គិតយល់ទៅដឹងថាអូនឯងពីណាគេយល់ទេរួមលើសពីនឹងទៅទៀតពូបានឃើញរូបពូព្រំរូបអីរួចអស់ហើយគឺថាវាអត់ខុសទេឥឡូវគិតហេតុផលប្រឡងដឹងដល់គិតហេតុផលនិងដឹងសមតិឥឡូវដឹងដល់គិតហេតុផលយល់ដើម្បីរកការពិតសមាធិធិយល់ទេអញផុសតែឯងធ្វើអីអញមិនយល់លុយឯងណាយល់ទេអញបើអញបោកហើយបើអញបោកហើយទោះតែអញបានលុយហេតុផលតែអញបានលុយពីណាគេមានតែហើយស៊ីបាយអញទៀតហងៃនេះយល់ទេហើយបើអញឈួតគេថាអញឈួតបើអញឈួតអញពយល់ហេតុផលហើយមកព្រឹកហ្នឹងឯងស្ដាប់មើលអញឈួតឬអត់ល្អអត់ចងំមិនឈួតទេយល់ទេប៉ិនអញថាអញព្រមនសាលោកនេះនេះវាទៅនឹងហើយចុះបើមែនអញថាម៉េចយល់ទេប៉ិនមិនមែនដោយសារអញថាព្រមនសាលោកនេះឲ្យជឿណាឲ្យឲ្យស្ដាប់ធម៌យល់ទៅប៉ិនអញដឹងថាអញព្រមនសាលោកឬអត់ហើយគិតមើលប្រើពាក្យគិតរហូតហើយគិតមើលអញអត់ដែលផ្ទាត់កម្ពីមកស្លឹកទេអត់ដែលមើលកពីមួយស្លឹកទេចុះហេតុអីបានអញហ៊ានឆ្លោះជាមួយលោកសំសុកម៉ែនេះអញថាដឹកមកទេដឹកមកសុកម៉ែមកដឹកមកជាមួយអញទៅជែកអញនិយាយធន់នឹងខុសតាណាពាក់កណ្ដាលកំឡុងត្រដឹងរបស់ប្រពុតប្រពុតប្រាប់ហើយពាក់កណ្ដាលកំឡុងត្រដឹងអត់មានលោកសំទេមានតែសមិទ្ធិសំយល់ទេសមិទ្ធិសំមានន័យថាសំសន្មត់ដោយយៈលខោនឹងមិនយៈមែនតែនទេយៈនឹងសន្មត់ទេលោកសង្ឃរងឯងលោកសង្ឃសន្មត់ទេសមត្តិសង្ឃទេអត់មានអរិយសង្ឃទេអរិយសង្ឃគឺជាអរិយបុគ្គលអរិយបុគ្គលទន់ស្ដាប់ធម៌យល់យល់ទេពលអរិយសច្ចៈទី1ត្រូវคล้ายជាអរិយសង្ឃអត់មានអរិយសង្ឃទេមានអរិយសង្ឃគឺជាអរិយបុគ្គលនេះអរិយសង្ឃនេះអរិយបុគ្គលនេះជ្រុនណាស់សត្វសត្វតាសត្វធោយល់យល់ឡាអរិយបុគ្គលឆ្នាក់ទី1សត្វតា
ស្លាប់ធរយល់អត់មានលោកសងណាស្លាប់ធរយល់ទេទេអញ្ចឹងជាសមតិសងទេពុទ្ធប្រាប់ពាក់កណ្ដាលកម្លាំងត្រាស់ដឹងរបស់ព្រះអង្គអស់អលីងហើយអរិយសងមានតែសមតិសងទេសមតិសងស្អីគេសងសន្និមត់ទេយៈលខោនទេមិនយៈមិនទេទេចេះតែគោរពទៅគូនៅស្រុកទេយល់ទេហើយព្រះពុទ្ធប្រាប់ថាអ្នកបំផ្លាញមេរៀនព្រះពុទ្ធគឺមិនមែនអ្នកដតីទេមិនមែនមូស្លីមមិនមែនយេស៊ូទេគឺភិក្ខុភិក្ខុណៃភិក្ខុគឺលោកសង្ឃប្រុសភិក្ខុណៃគឺលោកសង្ឃស្រីភិក្ខុណៃឧបាសកចេះទៅយកបាយទៅវត្តយល់ទេភិក្ខុនិងភិក្ខុណៃអ្នកបំផ្លាញមេរៀនព្រះពុទ្ធលោកសង្ឃប្រុសលោកសង្ឃស្រីហើយនឹងឧបាសកឧបាសិកាទៅហ៎ពាក់កណ្ដាលកំពុងត្រដឹងអស់លីងអ្នកមានសិលរត់ទៅនៅក្នុងព្រៃភ្នំកលែនព្រៃហ៎នៅពេញទីក្រុងឯងឃើញហ៎ឃើញហ៎តិចតិចទីមើលមយល់ដល់ទៅពេលទឹកលិចលោកមកនៅសល់មកខ្ញុំមិនបានស្ដាប់អត់មានសមាទិដ្ឋិមានន័យថារឿងខំវាសនាហ្នឹងហែងគិតអត់យល់គាត់ណាអត់យល់ចាស់ចាស់គាត់ចាំពុទ្ធនីយគាត់នោះគាត់ថាពាក្យកណ្ដាលកំពុងត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងណាមានអ្នកមានបនចុះចុះមកឲ្យកោអ្នកមានបនមកលើកសាសនាសាជាថ្មីគាត់ថាអញ្ចឹងប៉ុន្តែដល់សម័យហ្នឹងវាសបោលុយលលាចាយពេកទៅនោះវាលែងខ្វល់អានឹងហ្នឹងសោះយល់ទេគឺថាពូហ្នឹងហើយជាអ្នកមានបនហ្នឹងបើហើយគិតមិនយល់ទេគិតហេតុផលមិនយល់ទេគឺងាប់វគ្គហ្នឹងគឺប្រឡងវគ្គចុងក្រោយហ្នឹងគឺប្រឡងដឹងសមតិហើយនឹងដឹងបរមត្ថសច្ចៈដឹងដល់គិតហេតុផលយល់អ្នកណាដឹងដល់គិតហេតុផលយល់ស្គាល់ពូថាជាព្រមរសាលោកយល់ទេហាអ្នកណាដឹងសមតិព្រមសាលោកអីថាទឹកលិចលោកហើយមិនលិចផងយល់ទេហើយបើយើងគិតហេតុផលបើពូអត់មានឃើញស្អីទាំងអស់ហាពូតថាទឹកលិចលោកដែរពូមើលឃើញហ៎ពេលនោះណាទឹកលិចលោកមែនណារត់ឡើងផ្អល់ពេញរត់សុខខ្មែរទាំងអស់គ្នាចាំមើលមិនលិចបើពូអត់បានឃើញអីពូអត់ដឹងអីពូសរសេរកើតដែរហើយស្រែកនោះណាគ្មានគិតមើលហៅពីណាហៅកូនឯងទៀតហៅកូនឯងបើសណ្ឋាជាទឹកមិនលិចលោកហៅកូនមកលេងបំផ្លាញកូនឯងតាយល់ទេហើយមួយខែពួកកូរ៉េឲ្យអញ10000 15000អញពួកអត់បានលុយផងហើយអញទៅហៅវាមកធ្វើអីអស់លុយនោះយល់ទេអានឹងហេតុផលគិតហេតុផលយល់ទេមកពីអញឃើញនោះហើយអញគិតពេលហែងមកភ្លាមអញប្រាប់ថាកូនបើកូនឯងស្ដាប់អត់បានសមាទិដ្ឋិទេស្ដាប់ធាត់បានសមាទិដ្ឋិទេទោះបីកូនឯងមកសៀមរាបក៏ដោយកូនលុយទឹកមកធ្វើទៅងាប់ទាំងអស់កូនអញទៅប្រឹងសាប់ធោះឲ្យយល់អបានសមត្ថតិអញថានចុងតាមថ្ងៃទឹកលោកយល់ទេបើសាប់ធោះតតបានសមត្ថតិក្មួយអញគិតមើល10ថ្ងៃកន្លះខែស្ដាប់បានសមត្ថតិដែរស្ដាប់បានដែរទាន់ដែរឥឡូវចាប់ពីក្នុងមកខែ8 2022ឥឡូវខែ78វិញ2024ជិត2ឆ្នាំហ่ะជិត2ឆ្នាំហើយនៅស្ដាប់ល្ងាក់ល្ងើងាក់ងឿមទាន់បានសមត្ថតិស៊ូបួលផងនេះតំនីយនឹងគេថាគឺថាសល់តែពុជពងវងក្សត្រាទៅណាមកមលពូឯងហ្នឹងពុ
ូចពងវងសត្រាសត្រដីស្មាតនាលៈគឺពួកសមាតថេពួកសត្វស៊ូមកដូចយើងអញ្ចឹងពួកលៀបក្រែមលៀបបសៅនឹងសើពួនរក់ទេស្អាតស្អាតនោះពួកសកាយតថេពួកនៅជាប់ថាកាយនឹងគឺជាវាយើងគឺជាវិញ្ញាណកាយនឹងគ្រាន់តែជាសលាយតនៈដើម្បីឲ្យវិញ្ញាណពាក់ដើម្បីយកព័ត៌មានតាមទ្វារយកទៅវិភាគហេតុផលទ្វារគូគិតហេតុផលឲ្យរកការដឹងហៅថាសមាទិដ្ឋិយល់ទេនៅវគ្គចុងក្រោយហ្នឹងគឺប្រឡងអាហ្នឹងប្រឡងបញ្ចប់ខំវាសនាថាទឹកលិចលោកឲ្យអលិចខំវាសនាថាខ្លួនឯងបានឈានឲ្យអត់ឃើញបានសោះហោតកដាតើខំវាសនាបោកអីស្អីអណាថាខំវាសនាបោកខំវាសនាតសៃប្រសាទងាត់ទាំងអស់ខុសការពិតយល់ហើយអ្នកណាគិតថាហេតុផលយល់បានអូរឿងហ្នឹងវាអញ្ចឹងហើយបើពូគាត់និយាយអញ្ចឹងពូក៏អត់ឈួតផងហើយគាត់និយាយចំថាទឹកលេចលោកថាគាត់ព្រមនៅសារលោកមកពីគាត់ឃើញអីមួយយ៉ាងប្រកាសហើយហើយយើងស្ដាប់ធរយល់ទៅដឹងថាយីធរនេះល្អអត់ណាស់គ្មានណាយល់បានទេអ្នកមានបនហើយអាហ្នឹងការពិតដោយការគិតថាហេតុផលយល់រួចទាំងអស់ឲ្យតែដឹងសមតេថាពូបោកថាពូសៃសាត់ងាត់ទាំងអស់ហើយចាំមើលមិនចឹងតោះបានណា